Honda Scopi 2007 Hakusi Club 12. វាលេងតាំងពីបំពាក់គ្រឿង Score បន្ថែមអញ្ចឹងមើលវាកាងវាពណ៌ខ្មៅហើយកន្លែងស្ទះពងស៊ីម៉ាំងវាហាក់ទូស៊ីដែរបាទទូស៊ីបាទ Score ហើយជាមួយនឹងកង់វាមានភ្នែវាពណ៌ខ្មៅបាទហើយកន្លែងដាក់ជើងនេះវាភ្ជាប់មកជាមួយណែស្ទលាប់ជើងដាក់ថាហាក់ទូស៊ីហើយជាមួយកាងបាទមួយកាងនេះកាងការពារកបាំងបាទហើយកន្លែងតពួកនេះក៏ដូចគ្នាដែរតពួកនេះដាក់តពួកហាក់ទូស៊ីដែរហើយកន្លែងដៃនេះមួយទៀតណាដៃនេះវាស្អាតជាមួយនឹងកន្លែងនេះដែរអានេះហាក់ទូស៊ីដែរដាក់សិតតែគ្រឿងលេងទាំងអស់គ្រឿងលេងហើយនេះកាំងមុខមួយទៀតជាមួយនឹងភ្នែវានេះទៀតដែរបាទណែហើយកន្លែងនេះដាក់ថាហាក់ទូស៊ីបាទបាទអរគុណច្រើនបាទម៉ូដែល Honda Scopi 2007 Club 12 Hakusi បាទ